្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកជាតាទាំងអស់បាទដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាលេងឈឺឈឺណាស់បាទទ្រាំលេងបានអ្នកនាងដែននីខ្វាន់បានចេញមកបង្ហោះសារតបជាមួយនឹងលោកផែងវណ្ណៈវិញដោយប្រើពាក្យយ៉ាងធ្ងន់ធ្ងរថាបាទថាយ៉ាងម៉េចខ្លះទៅបាទមកក្រោយពេលដែលនីខ្វាន់បានទំលាយនៅវីដេអូនិងបង្ហោះសារពីការរងនៅភាពអយុត្តិធម៌ដោយការបង្កប់កាមេរ៉ានៅក្នុងសន្តាគារហើយទទួលបានសំណងតែ10,000ដុល្លារទើបនាងរៀបរាប់ថាខ្ញុំកេងសន្តាគារសមុទ្រមាស Gold Sea Hotelនៅក្រុងកំពង់សោមបាទម្ចាស់ហូថេលលួចបង្កប់កាមេរ៉ាក្នុងបន្ទប់ខ្ញុំគេងបញ្ជាក់មិនមែនតែបន្ទប់ខ្ញុំទេគឺគ្រប់បន្ទប់ទាំងអស់ក្នុងហូថេលបាទនោះរឿងក្តីខ្ញុំកើតឡើងតាំងពីខែ10ឆ្នាំ2020ខ្ញុំមិនឡាយប្រុសរងចាំដំណោះស្រាយល្អជាមួយនឹងម្ចាស់ហូថេលបាទតែលទ្ធផលចេញមកវាអយុត្តិធម៌សម្រាប់រូបនាងខ្ញុំណាស់បាទសំណងលុយ10,000ដុល្លារនេះដូចជាមើលងាយកិត្តិយសខ្ញុំជាស្ត្រីខ្មែរពេកហើយខ្ញុំឈឺចាប់ខ្លាំងណាស់ខ្ញុំទទួលយកមិនបានទេអយុត្តិធម៌ណាស់បាទដោយឡែកនៅល្ងាចថ្ងៃទី26ខែឧសភាឆ្នាំ2021នេះដេនីខ្វាន់បាទក៏បានចេញឡាយវីដេអូបកស្រាយចំពោះរឿងនោះដោយនាងរៀបរាប់ថាមូលហេតុដែលសន្តានគេនោះដាក់កាមេរ៉ាក្នុងបន្ទប់ដេកគេប្រាប់មូលហេតុនាងថាដាក់ដើម្បីកុំឲ្យមានការកាប់សម្លាប់គ្នានិងចិនចុះគ្រឿងញៀនបាទសម្រាប់មូលហេតុដែលមិនបង្ហោះរឿងនេះតាំងពីដំបូងបាទដោយសារតែសមត្ថកិច្ចប្រាប់កុំឲ្យបង្ហោះចាំឲ្យរឿងហ្នឹងស្ងប់ស្ងាត់សិនដើម្បីតាមចាប់ម្ចាស់សន្តាគារបាទក្រោយមកម្ចាស់សន្តាគារក៏ត្រូវបានសមត្ថកិច្ចចាប់ខ្លួនបានហើយជាប់គុកប្រហែលជា3ទៅ4ខែកន្លងមកនេះដែលនីខ្វាន់ក៏បានបញ្ជាក់បន្ថែមទៀតថាសន្តាគារខាងលើនេះក្រោយពេលកើតហេតុរួចមកក៏ត្រូវបានសមត្ថកិច្ចបិទផងដែរបាទគឺមិនបានបើកទៀតនោះទេបាទតាំងពីពេលកើតហេតុនោះមកហើយមូលហេតុដែលនាងទើបតែទម្លាយនៅពេលនេះមកដោយសារតែរឿងហេតុនេះត្រូវបានបិទបញ្ចប់ហើយដូច្នេះនាងចង់ប្រាប់ឲ្យមហាជនបានដឹងបាទមានគេសួរនាងថាចុះបើប្តឹងទាមទារបាន100,000ដុល្លារតើនាងផុសដែរឬទេបាទនាងបញ្ជាក់ថាគឺបង្ហោះដូចគ្នាបាទដើម្បីឲ្យមហាជនបានដឹងបាទក្រោយពីមានការបង្ហោះសារបន្តបន្ទាប់ពីសំណាក់អ្នកនាងដេនីខ្វាន់ស្រាប់តែពេលនេះលោកផែងវណ្ណៈបាទបានចេញមុខបង្ហោះសារថាគ្មានការស្រឡាញ់កិត្តិយសស្ត្រីខ្មែរឬក៏ចង់បានយុត្តិធម៌ស្អីទេបាទបើគេឲ្យលុយច្រើនតាមការដែលយើងទាបាទតាមការដែលយើងទាគេនឹងបាទគឺរឿងហ្នឹងបិទចិត្តឈឹងបាទយើងគ្រប់គ្នាមិនបានដឹងអាចខ្លាយជាអ្នករងគ្រោះនៅថ្ងៃណាមួយបាទពេលយើងទៅដេកនៅសន្តាគារសមុទ្រមាសមិនខានបាទសូមអរគុណដែលចិត្តលោភលន់របស់អ្នកធ្វើឲ្យយើងដឹងអ្វីៗគ្រប់យ៉ាងបាទជួបគ្នាយប់នេះបាទភាគបន្តបាទបាទដោយទ្រាំមិនបាននឹងការបង្ហោះសាររបស់លោកផែងវណ្ណៈបែបនេះអ្នកនាងដេនីខ្វាន់ក៏បានចេញមុខបង្ហោះសារយ៉ាងចំចំបាទដាក់ទៅកាន់លោកវិញដែរថាពិបាកណាស់មនុស្សខូចគឺកាន់ជើងមនុស្សខូចដូចគ្នាមនុស្សខ្លះវិភាកទាល់តែហូបបាយក្រហមខ្លួនឯងក៏មានបាទសែនអសូរពេកក្រៃនឹកស្រណោះកន្លែងចាស់ទីដឹងបាទនេះគឺជាបាទសាររបស់ដេនីខ្វាន់បាទដែលតបទៅលោកផែងវណ្ណៈវិញបាទគឺដាក់បាទយើងធ្ងន់ធ្ងន់ដែរបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមខន្តីអភ័យទោសបាទនៅរាល់កំហុសឆ្គងបាទក្នុងការអានបាទបើ
មានខុសឆ្គងយ៉ាងណាយ៉ាងណានោះបាទសូមខន្តីបាទបាទអរគុណបាទហើយក៏សូមមេត្តាជួយចុច like share បាទចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា